សាលាទីសាដោយសារសាលាមានវិន័យនិងការអប់រំល្អហើយការប្រឡងមានភាពច្បាស់លាស់មានសំណើឯកសារនិងការចម្លងគ្នានៅពេលប្រឡងទេហើយគ្រូអ្នកគ្រូទាំងអស់ដាក់បន្ទុកមិនរៀងដែលជាហេតុធ្វើឲ្យខ្ញុំនិងមិត្តភ័ក្តិមានភាពស្និទ្ធស្នាលគ្នាដោយមិនដែលគិតថាលោកគ្រូដាក់បន្ទុកវិញទៅខាងណាមួយឡើយហើយលោកគ្រូអ្នកគ្រូនៅទីនេះសម្បូរនៅឯកសារឲ្យសិស្សរៀននៅក្នុងថ្នាក់និងអនុវត្តនៅផ្ទះហើយការបង្រៀនរបស់គ្រូគាត់ងាយឲ្យបានគាត់ក្បាយនិងឲ្យសិស្សងាយយល់ហើយឆាប់